ដូចជាយើងបានឃើញថាថ្មីថ្មីនេះគឺសម្ដេចមហាបវរធិបតីនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងបានបង្កើតនៅមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធព្រំដែននេះហើយសម្រាប់ខ្ញុំវិញយកឃើញថាការបង្កើតនៅមូលនិធិហេដ្ឋារចនាសម្ព័ន្ធសាងសង់ព្រំដែននេះគឺពិតជាល្អមែនតើទី1គឺចង់បង្ហាញទៅឲ្យប្រជាជនរបស់យើងបានឃើញនិងបានចូលរួមទៅលើការសាងសង់ការចូលរួមនៅការអភិវឌ្ឍប្រតិកម្មជាតិរបស់យើងជាពិសេសគឺនៅខេត្តទាំង4ដែលស្ថិតនៅក្នុង CLV DTA នេះផងតែម្ដងព្រោះតែយើងសង្កេតមើលឃើញថាបន្ទាប់ពីសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងបានប្រកាសជាសាធារណៈជាផ្លូវការនៅតាមគេហទំព័ររបស់សម្ដេចថានឹងមានការប្រកាសថាឲ្យប្រជាជនរបស់យើងមានការស្ម័គ្រចិត្តដើម្បីជួយបរិច្ចាគដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនៅខេត្តទាំង4ដែលស្ថិតនៅក្នុងគម្រោងនៃការអភិវឌ្ឍ CLV គឺខ្ញុំមើលឃើញថាការចូលរួមយ៉ាងច្រើនកុះករទៅដល់ពីប្រជាជនរបស់យើងមិនថាជាកម្រិតនៃមិនថាបងប្អូនយើងជាកម្មករកម្មការនីពលករនៅប្រទេសកូរ៉េពលករនៅប្រទេសជប៉ុនក៏ដូចជាពលករប្រទេសថៃឬក៏បងប្អូនយើងជាកសិករអាជីវករគ្រប់សន្តពវណ្ណៈទាំងអស់នៅដែលជាជនជាតិខ្មែររបស់យើងគឺមានការចូលរួមតិចក្តីច្រើនក្តីគឺចូលរួមទៅតាមលទ្ធភាពទៅតាមសមត្ថភាពដែលគាត់អាចចូលរួមបានការចូលរួមរបស់ប្រជាពលរដ្ឋយើងទាំងអស់នៅក្នុងប្រទេសកម្ពុជារបស់យើងនេះគឺចង់បង្ហាញថាពួកគាត់គឺជាអ្នកស្រឡាញ់ជាតិអ្នកស្នេហាជាតិអ្នកចង់ឃើញការរីកចម្រើនរបស់ប្រទេសកម្ពុជារបស់យើងចង់ឃើញការអភិវឌ្ឍនៅតំបន់ទាំង4ដែលស្ថិតនៅក្នុង CLV នេះតែម្ដងដែលយើងសង្កេតមើលឃើញថាការដាក់កម្ពុជារបស់យើងការដាក់ខេត្តទាំង4នៃប្រទេសកម្ពុជារបស់យើងទៅក្នុង CLV នេះគឺគោលបំណងដើម្បីធ្វើការអភិវឌ្ឍអញ្ចឹងប្រជាពលរដ្ឋរបស់យើងគឺគ្រប់គ្រងទៅលើការរៀបចំគម្រោងនៃការអភិវឌ្ឍ CLV នេះជាពិសេសគ្រប់គ្រងទៅដល់រដ្ឋាភិបាលរបស់យើងដោយសារតែរដ្ឋាភិបាលយើងបានអំពាវនាវហើយដើម្បីឲ្យជនជាតិរបស់យើងអាចចូលរួមបានអញ្ចឹងបងប្អូនរបស់យើងមិនថានៅណាទេឲ្យតែប្រជាជនខ្មែរយើងគឺមានការគ្រប់គ្រងយ៉ាងខ្លាំងមែនទែនដែលយើងនេះយើងសង្កេតមើលឃើញថាកម្ពុជារបស់យើងគឺនៅតែមានការគេហៅថាការសហការគ្នាការរួមគ្នាដើម្បីអភិវឌ្ឍប្រទេសកម្ពុជារបស់យើងឲ្យបានល្អកាន់តែប្រសើរឡើងផងដែរចា៎បងគាត់ថានៅពេលដែលយើងមានមូលនិធិច្រើនក្នុងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមបណ្ដាក្រុមដែរហ្នឹងអាចថាជាផ្នែកមួយក្នុងការទាក់ទាញវិនិយោគិនបរទេសដែរទេហើយកន្លងមកបងធ្លាប់បានសិក្សាទេតើក្នុងតំបន់ជាប់ព្រំដែរហ្នឹងគួរតែបើកចំនួនអីໄວដែរចា៎បាទជាការពិតការគៀងកោឬក៏យើងហៅភាសាសាមញ្ញថាការបង្កើតមូលនិធិហេដ្ឋារចនាសម្ព័ន្ធព្រំដែននេះគឺនឹងអភិវឌ្ឍតំបន់ខេត្តទាំង4នេះឲ្យខ្លាយទៅជាខេត្តមួយដែលមានហេដ្ឋារចនាសម្ព័ន្ធជុំវិញព្រំដែនបានល្អអញ្ចឹងនៅពេលដែលហេដ្ឋារចនាសម្ព័ន្ធបានល្អមិនថានៅខេត្តទាំង4ហ្នឹងឯងទោះបីនៅក្នុងទីក្រុងភ្នំពេញរបស់យើងឬខេត្តដទៃណាក៏ដោយទីកន្លែងណាដែលមានហេដ្ឋារចនាសម្ព័ន្ធបានល្អងាយស្រួលធ្វើដំណើរនោះប្រជាជនរបស់យើងនោះទេសចរមកទស្សនានៅក្នុងតំបន់នោះបានច្រើនជាងមុនអញ្ចឹងសម្រាប់ខ្ញុំទីសម្រាប់ខ្ញុំខេត្តទាំង4ដែលបានដាក់ទៅជាកន្លែងទៅជាតំបន់នៃការអភិវឌ្ឍ CRV នេះគឺនឹងคล้ายទៅជាតំបន់មួយដែលមានហេដ្ឋារចនាសម្ព័ន្ធល្អអញ្ចឹងកាលណាមានហេដ្ឋារចនាសម្ព័ន្ធល្អអាជីវកម្មរបស់យើងនឹងទៅតាមនឹងឯងជាពិសេសគឺយើងសង្កេតមើលឃើញថាខេត្តទាំង4នេះគឺជាខេត្ត1ដែលមានសក្តានុពលទី1គឺតាក់ទងទៅវិស័យទេសចរ
យើងសង្កេតមើលឃើញថាវិស័យទេសចរណ៍នៅកម្ពុជារបស់យើងគឺកំពុងតែមានការលើកទឹកចិត្តមានច្រើនរដ្ឋាភិបាលរបស់យើងគឺកំពុងតែជំរុញវិស័យទេសចរណ៍អញ្ចឹងនៅខេត្តទាំង4នេះបើសិនជាយើងធ្វើជារីសតឲ្យបានច្រើនវិស័យទេសចរណ៍ឲ្យបានច្រើនកន្លែងទៅលេងបានច្រើនអញ្ចឹងបងប្អូនប្រជាពលរដ្ឋយើងមិនថានៅរាជធានីភ្នំពេញមិនថានៅតាមបណ្ដាខេត្តណាផ្សេងទេគឺប្រកាសជាទៅលេងនៅខេត្តទាំង4នេះដែរអញ្ចឹងកាលណាទៅលេងខេត្តទាំង4នេះវាធ្វើឲ្យតំបន់នេះមានការរីកចម្រើនអញ្ចឹងការរីកចម្រើនទៅលេងច្រើនដីធ្លីកាន់ឡើងថ្លៃអាជីវកម្មរបស់យើងចាប់ដើមរីកដុះដាលតាមដែរចំពោះការយកឃើញរបស់ខ្ញុំវិញខេត្តទាំង4នេះវាជាខេត្តមួយដែលជាប់ព្រំដែនហើយអាជីវកម្មរបស់យើងគឺយើងមានអាជីវកម្មជាច្រើនដែលយើងអាចកាត់មានឡើងដូចទៅនឹងខេត្តបណ្ដាខេត្តដទៃដូចជាកំពង់សោមតាក់ទងកំពង់សោមជាប់សមុទ្រអញ្ចឹងវាសម្បូរទៅដល់ភ្ញៀវទេសចរដែរអញ្ចឹងកពតកែបឯហ្នឹងក៏សម្បូរភ្ញៀវទេសចរដែរប៉ុន្តែយើងសង្កេតមើលខេត្តសៀមរាបក៏យើងសម្បូរទៅដល់ទេសចរផងដែរដោយសារយើងមានប្រាសាទច្រើនអញ្ចឹងប្រទេសកម្ពុជារបស់យើងត្រូវតែធ្វើម៉េចអភិវឌ្ឍនៅកន្លែងកំសាន្តឲ្យបានច្រើនដើម្បីអីដើម្បីតាក់ទាញមួយគឺដើម្បីតាក់ទាញភ្ញៀវទេសចរពីក្រៅស្រុកមកយើងសង្កេតមើលឃើញថាភ្ញៀវទេសចរពីក្រៅស្រុកមកគាត់ទៅលេងភ្នំច្រើនគាត់ទៅសៀមរាបគាត់ទៅសៀមរាបហើយគាត់មានអីទៀតគាត់អាចទៅជប់ឆ្នេរសមុទ្ររបស់យើងអញ្ចឹងជប់គាត់ផុតពីឆ្នេរគាត់ទៅណាទៀតអញ្ចឹងយើងត្រូវមានកន្លែងថ្មីថ្មីទៀតក្នុងប្រទេសកម្ពុជារបស់យើងដើម្បីឲ្យគាត់ឲ្យទៅលេងបានច្រើនអញ្ចឹងកាលណាកន្លែងកំសាន្តរបស់យើងក្នុងប្រទេសកម្ពុជារបស់យើងបានច្រើនយើងតាក់ទាញភ្ញៀវទេសចរបានច្រើនកលៃណាដែលមានភ្ញៀវទេសចរបានច្រើនប្រជាជនមានច្រើនអាជីវកម្មរបស់យើងក៏កើតមានឡើងតាមនោះដែរអញ្ចឹងទី1ខេត្តទាំង4នេះអាចសម្រាប់ខ្ញុំវិញគឺត្រូវចាប់ដើមដំបូងបំផុតគឺកលៃទេសចរអញ្ចឹងកលៃបើសិនយើងធ្វើកលៃទេសចរបានស្អាតកលៃកំសាន្តបានល្អនោះប្រជាជនរបស់យើងមិនថានៅក្នុងស្រុកមិនថានៅក្រៅស្រុកក៏នឹងទៅលេងច្រើនអញ្ចឹងនៅពេលទេសចរទៅច្រើនអាជីវកម្មផ្សេងៗនឹងរីកដុះដាលជាបន្តបន្ទាប់ផងដែរនេះជាការយកឃើញរបស់ខ្ញុំ